ការប្រកួតអស្ចារ្យកែងទៅជង្គង់មកកែងទៅជង្គង់មកការប្រកួតនេះញាក់សាច់របស់បងប្អូនមានទាំងលោហិតទៀតផងហាន់ពីបង្គោលក្រហមបាទធនផលិតបង្គោលខៀវបើមិនទៅកែងស្រាវមែនទែនបាទលោហិតជោគអញ្ញាកដាលបងប្អូនឃើញអាវអញ្ញាកដាលក្រហមមកឡើងក្រហមបាទទស្សនាការប្រកួតពីទឹកទី1នៅទឹកដីស្ទឹងត្រែងរវាងអ្នកទាំងពីរបាទទោះបីជាអ្នកណាឈ្នះអ្នកណាចាញ់ក៏ការប្រកួតនេះគឺតាក់ទាញប្រជាប្រិយភាពក៏ដូចជាធ្វើឲ្យបងប្អូនអ្នកទស្សនាមិនខាតពេលវេលាមិនស្ដាយលុយមិនគេហៅថាចំណាយថ្មទូរស័ព្ទអត់ប្រយោជន៍ដែរបងប្អូនហើយគូនេះគឺបាទមិនសរសើរមិនបានបាទទស្សនាការប្រកួតដណ្ដើមខ្សែក្រវ៉ាត់រវាងធនផលិតជាមួយនឹងកីឡាករហាន់2នៅទឹកដីស្ទឹងត្រែងថ្ងៃទី28ខែកុម្ភៈឆ្នាំ2025រីករាយទស្សនាបើជួយបើជួយចិត្តមកជួយ share ម្នាក់មួយផងបាទលើកកម្លាំងចិត្ត admin ក៏ដូចជាបាទកីឡាករទាំងពីរផងញាក់សាច់ហ្នឹងបងប្អូនណាបាទគូបែបនឹងកម្រជួបណាស់បាទកម្រជួបណាស់ព្រោះថាបច្ចុប្បន្នពេលខ្លះយើងមើលការប្រកួតរៀងវើលវើលទៅក៏បាទធ្វើឲ្យគុណខ្មែរនេះរៀងធ្លាក់បាទប្រជាប្រិយភាពបណ្ដាគូនេះបាទគូនេះបាទមិនសរសើរមិនបានទេសម្រាប់អ្នកទាំងពីរ បាទផលិតតតតចេញក្រៅវិញរបស់ផលិតអាំងពីស្ទុះចូលទៅបាត់ចុះឲ្យសេរបស់អាំងពីចូលកាត់គ្រាបាត់តឆ្វេងរបស់ផលិតអាខ្សែក្រវ៉ាត់5ទី1គឺរបស់ពេជ្រពុំសិតបាទជាស្រ័យរបស់ពេជ្រអតិទេបាទឥឡូវរបស់ខ្សែក្រវ៉ាត់អា7នេះបានទៅលើកលាកររុំបាទបាទចាប់ជើងរំស្ដាំបាទតជាប់បាត់កែងសងវិញរបស់ផលិតអាយូទូនេះបាទលេខកែងជង្គង់ច្រើនមិនដល់សាសាគូខ្សែក្រវ៉ាត់បាទបាទកែងរបស់ភុកផលិតសងវិញអូយបាទស្អាតទូនេះបាទស្អាតខ្សែក្រវ៉ាត់បាត់កែងក្នុងមួយរុញចេញអាយ៉ាបាទធ្លាប់ទៅខ្លួនតាមផលិតចាប់ការឆ្វេងរបស់ប៉ះអ្នកទៅចាប់វិញបាទជង្គង់របស់ហាក់ទៅជង្គង់ធ្វើនេះអស់រុញរុញចេញបាក់ពួកមកបាក់ពីពីទៅលោកអ្នកចាប់មកបាទពេលវេលាបន្សល់បាទមួយទីបន្តទៀតបាទចូលបាទបាទបោះជង្គង់របស់ហាក់ពីជង្គង់របស់ធុនផលិតបាទហើយអ្នកលេងជង្គង់ជួបគ្នាបាទអ្នកលេងជង្គង់ជួបគ្នាបាទកែងបាទរុញចេញអត់ដល់ចេញទេបាទជង្គង់របស់ហាក់ពីបាទដោតជួនជង្គង់វិញរបស់ធុនផលិតបាទចូលទៅបាទចូលទៅហើយបាទតូតូក្នុងដៃស្ដាប់មួយរបស់ហាក់ពីគាត់ជើងក្រោមស្ដាប់ធុនផលិតអាចចូលបាទផ្ទះជើងជួសសម្រាប់បន្តចាក់ជើងក្រោមស្ដាប់លុះទៅស្ដាប់ទីទៅជង្គង់របស់ហាក់ពីបាទជង្គង់របស់ធុនផលិតសងវិញជង្គង់ធុនផលិតបាទលោកចាក់ចូលជើងក្នុងបាទជង្គង់គៀបាទគៀពីកន្លែងហាក់ពីបាទគឺជាអ្នកមកលេងក៏បាទធ្វើហ៊ុនសម្រាប់ហាក់ពីមកពីខាងដល់បាទធ្វើដល់ជើងក្រោមទៅស្ដាប់កាត់ផ្លាច់ចូលទៅនេះរបស់ហាក់ពីបាទទៅបាក់កែងរបស់ហាក់ពីកែងសក់វិញជង្គង់របស់ហាក់ពីជង្គង់ធំផលិតបាទនៅតែផលិតបន្តទៅជង្គង់ទៅមកមានចេតនាលោកអ្នកក្រៅទៅបាយគឺបាទឲ្យទៅខាងមានកាយវិការមានចូលតាមមានទៅមានមកបាទគឺជង្គ